ប្រិយមិត្តគ្នាឥឡូវនេះខ្ញុំនឹងដើរទៅកន្លែងដែលគេបានប្រទះឃើញភ្លើងហោះដែលគេហៅថាភ្លើងអាបបាទហើយថ្មីថ្មីនេះទេបងប្អូនបាទគឺបើនិយាយទៅ2ថ្ងៃថ្ងៃភ្លៀងបាទថ្ងៃភ្លៀងថ្ងៃនោះគឺភ្លៀងខ្លាំងមែនទែនផុកទៀតណា ថប់ដែរ បាទហងមកដើរលើមកលើបន្តិចមកចូលរួម share ម្នាក់មួយផងបាទ share ម្នាក់មួយផងហើយមាន fan របស់ខ្ញុំក៏នឹងក៏ច្រើនបាទអញ្ចឹង share ម្នាក់មួយហើយចុច like ផងក្រែងមានការដាច់អីគឺយើង live ម្ដងទៀតបានបាទហើយចិត្តដល់បាទហ្នឹងណាណាណាបញ្ញាផុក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  ចែករំលែកទាំងអស់គ្នាណាបងប្អូនណាឲ្យបញ្ញាអាកាន់នេះវិញនេះខ្ញុំកាន់ភ្លើងពិតកន្លែងប្រឡោះនេះបងប្អូននេះកន្លែងនេះខ្ញុំដើរជិតដល់ហើយបាទទីទៀតនេះខ្ញុំនឹងប្រាប់ពីហេតុភេទដែលកើតនៅចំណុចដែលខ្ញុំធ្វើការ live ទាក់ទងជាមួយនឹងពលិងវិញ្ញាណដែលមានខ្ញុំបាទសិលាជាអ្នកក្នុងការដឹកនាំធ្វើបាទ ឆ្ងាយដែរមកឆ្ងាយដែរបាទចេញមកពីខាងភ្នំពេញបើខ្ញុំជិះមកតាំងពីម៉ោង8តោះចូលរួមចែករំលែក share ទាំងអស់គ្នាផងនេះអានេះនិយាយចំទៅអឺពេលភ្លៀងធ្លាក់ចឹងភាគច្រើនសបោបាទនៅតំបន់មួយចំនួនដែលជាតំបន់ដាច់ស្រយាលហើយនៅមានអបិយជំនឿគឺតែងតែឃើញបាទតែងតែឮទាក់ទងជាមួយនឹងអាបហ្នឹងហើយដោយសារអាបគឺជាប្រភេទអសុរកាយដែលវាស៊ីខ្ទុះឈាមរបស់ស្មោកគ្រោកបាទរបស់ស្មោកគ្រោកអញ្ចឹងដល់ពេលភ្លៀងធ្លាក់ចេះវាមកចុះស៊ីរង្អិលនេះឡើយនេះហ្នឹង អាធ្វើហ្នឹងមក នេះនេះនោះនោះនោះ អូចុង បាទប៉ុន្តែយើងដាស់ផ្លូវនេះហើយខ្ញុំនឹងប្រាប់រឿងនេះបដាបដាបាទកាពិតរឿងនេះអញ្ចេះការជាភ្លៀងប្រហែលថ្ងៃមុននេះបាទនៅចំណុចនេះនៅខេត្តកំពង់ស្ពឺបាទខ្ញុំនៅនេះណាបាទគឺមានភ្លៀងធ្លាក់មួយមេធំមែនទែន2ថ្ងៃមុនដល់ពេលដែលអ្នកចាំកែបបាទក៏ឃើញភ្លើងហោះបាទក៏គិតថាជាភ្លើងធម្មតាទេតាមកាពិតគឺជាភ្លើងអាបបាទភ្លើងអាបដល់ពេលនោះគាត់ក៏រត់បាទរត់អត់ហ៊ានចូលទៀតទេកន្លែងហ្នឹង បាទអត់ហ៊ានចូលទៀតទេនេះកន្លែងនេះខ្ញុំឈួរប្រាប់ហ្នឹងឥឡូវខ្ញុំរកកន្លែងចូលសិនតលូនក្នុងលបងហ៎លូន មុខទៀតក៏អត់កើតដែរ មានតលូនអីណា ហ្នឹងដល់ផ្លោះ តលូនអីណាលូនហ្នឹងតោះឥឡូវបងប្អូនខ្ញុំសុំលូនចូលក្រោមនេះសិនណាបាទលូនចូលក្រោមសិន រត់មុតបង លើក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 នេះលើកនេះអីយ តែបងខ្ញុំលើកហើយខ្ញុំលើកហើយ អីតិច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  តាមចូល ចូលមកចូលបាទអរគុណបងសុខុមបងតិចតិចមកតិចតិចមកមួយមួយមកមិនបខំពេកទេ កាន់មើល អត់ទេមកធ្វើពីចៃបាទឥឡូវយើងជិតដល់ហើយនេះក្រោមដើមឈើហ្នឹងមានកូនបន្លាយមួយដែលគេឃើញអាបគឺឃើញនៅកន្លែងហ្នឹងបាទនៅកន្លែងហ្នឹងតែម្ដងដែលខ្ញុំជួបពេលហ្នឹងបាទអឺទីតាំងខ្ញុំសូមមិនតាន់បញ្ជាក់ជូនមហាជនទេណាជាស្រ័យផងដោយសារដែលបើយើងបញ្ជាក់ពីទីតាំងប្រហែលជាអាចប៉ះពាល់ដល់អារម្មណ៍អ្នកភូមិបាទបាទអញ្ចឹងខ្ញុំតសាច់រឿងនៅពេលដែលពួកគាត់បានឃើញភ្លើងនឹងហើយដំបូងឡើយគាត់គិតថាមិនមែនជាភ្លើងអាប្រមួយភ្លើងអីទេគាត់គិតថាភ្លើងគេឆ្លោះសាច់ឆ្លោះកង្កែបណាប៉ុន្តែមកដល់ចិត្តមិនមែនទេគឺភ្លើងនឹងហោះបាទគឺហោះចូលទៅក្នុងភូមិវិញបាទអញ្ចឹងឡើយនេះគឺភូមិនេះគឺមានអាបដែលគេប្រាប់ថាអញ្ចឹងប៉ុន្តែអាបនេះបើខ្ញុំទទួលបានអឺដំណឹងពីចាស់ចាស់ម្ដុំនេះថាយូរហើយបាទគឺមានអ៊ំម្នាក់ហើយគាត់ជាស្រីចំណាស់ បាទដែលគេហៅគាត់ថាអាបហ្នឹងក៏បានស្លាប់បាត់ទៅហើយបាទអញ្ចឹងអាបនេះប្រហែលជាព្រលឹងអាបអញ្ចឹងអាបមានពីរប្រភេទទីមួយអាបបាទអាបស្រស់ណាដែលមានដែលហៅថាជាអាបតែម្ដងហើយទីពីរគឺព្រលឹងអាបបាទអញ្ចឹងពីរបាទមានពីរចំណុចថាហើយគេឃើញនេះប្រហែលជាព្រលឹងអាបដែលធ្វើឲ្យអ្នកដែលគេដើរឆ្លោះសត្វហ្នឹងគេរត់តែម្ដងបាទកាលហ្នឹងភ្លៀងខ្លាំងគេឃើញប្រហែលជាម៉ោង1បាទម៉ោង1ម៉ោង2បាទដល់ពេលហ្នឹងពេលស្ងាត់ដែរអញ្ចឹង ប្រភេទអស់ហ្នឹងគឺវាចេញមកពេលហ្នឹងបាទកន្លែងនេះហើយគេឃើញ ហើយកន្លែងនេះគឺជាទួលបុរាណដែរបាទ មួយកែ បាទបាទជាទួលបុរាណដែលគេមិនសូវហ៊ានចូលទេបាទគេមិនសូវហ៊ានចូលទេដោយសារតែចូលភាគច្រើនគឺត្រូវបានខ្មោចលងបាទមានមែនតែអាបគឺខ្មោចលងផ្លោះឲ្យកន្លកទូរស័ព្ទចុះទេបើលងដឹងថាលងមកមានអីមានដើមឈើហ្នឹងណាហើយដើមអីទេ ប៉ុន្តែតែកន្លែងនេះគេឃើញបាទក៏ពិតអាចវាខ្លាចមនុស្សមែនបងប៉ុន្តែអ្វីដែលខ្ញុំមកធ្វើការផ្សាយនៅពេលនេះបាទក៏គឺជាពលឹងខ្មោចអាបទេបាទមិនមែនអាបនឹងមានជីវិតដូចមនុស្សទេណាបាទគឺជាពលឹងខ្មោចអាបដែលធ្លាប់លងគេនៅកន្លែងហ្នឹងបាទលងគេនៅម្ដុំដាក់នេះកន្លែងឈើហ្នឹងបាទពីរដើមឈើហ្នឹងគឺធ្លាប់លងគេនៅកន្លែងហ្នឹងអញ្ចឹងបាទខ្ញុំមកឡាយជូនបងប្អូននៅកន្លែងហ្នឹងដែរហើយតំបន់នេះយប់ឡើងក៏អត់សូវមានអ្នកហ៊ានចូលដែរបាទមិនសូវមានទេបងប្អូនឃើញខ្ញុំដើរកាត់ទឹកទាំងអស់នេះបាទនេះកាត់ទឹកបាទគឺកាត់ទឹកហ្មងដោយសារខ្ញុំចង់ដឹងដែរយើងក៏ចង់ដឹងពីហេតុផលនៅកន្លែងនេះបាទតាមក៏ពិតដូចខ្ញុំបានជម្រាបជូនមហាជនអញ្ចឹងពលឹងអាបឬមួយក៏អាបនេះគឺកើតចេញពីអាបមានន័យថានៅពេលដែលមនុស្សស្រីបើរៀនមន្តអាគមផ្នែកស្នេហ៍ផ្នែកអំពើស្នេហ៍ហ្នឹងនៅពេលដែលពួកគាត់រៀនអត់មានបាសៀយអត់មានគ្រូពិតប្រាកដគេហៅថាបែកកម្មដ្ឋាននៅពេលបែកកម្មដ្ឋានអវិតមន្តនិសិលនោះមិនដឹងថាទៅបែបណាទេអាចឲ្យពួកគាត់នឹងអាចមានរិទ្ធដកកហោះហើរបានដោយគេដាក់ឈ្មោះថាអាបបាទហើយប្រភេទអាបនៅពេលដែលចាប់ផ្ដើមហោះភាគច្រើនគឺជួយចិត្តស៊ីនៅតំបន់ដែលមានច្រំដែលមានភក់ហើយដែលមានក្លិនចង្អាបបាទបើសម័យបុរាណនៅពេលដែលគេតែងតែឃើញអាបនោះណាបាទឃើញនៅពេលដែលមានគេកើតកូនបាទគឺសម្រាលកូនហ្នឹងគឺមានតែងតែធម្មតាវាសម្រាលកូនតែមានឈាមតែមានអីចឹងប្រភេទហ្នឹងគឺតែងតែហោះទៅស៊ីរបស់គេថាឈាមខ្ទុះហ្នឹងបាទហើយនៅពេលដែលពេលចឹងទៅបុរាណក៏តែងតែធ្វើការស្រះបន្លាបាទស្រះបន្លានៅខាងក្រោមផ្ទះដើម្បីការពារអាបនេះបុរាណប៉ុន្តែដល់សម័យកាលនេះគេមិនសូវមានជំនឿបែបហ្នឹងទេដោយសារតែវាជាសម័យកាលទំនើបទៅហើយប៉ុន្តែនៅកន្លែងមួយចំនួនបាទកន្លែងមួយចំនួនជាតំបន់ផ្សេងៗបាទមាននៅមានអបិយជំនឿនៅឡើយទេបាទហើយតំបន់ខ្លះក៏នៅមានប្រភេទប្រភពអបិយជំនឿនឹងដដែលដែរអញ្ចឹងបាទខ្ញុំបាទសាលាព្យាយាមធ្វើកម្មវិធីនេះឡើងវិញដោយសារតែទីមួយគឺយើងចង់ថែអ្វីដែលយើងមានហើយទីពីរយើងចង់អ្វីដែលយើងមិនមានហើយយើងកោះកកាយឡើងវិញដើម្បីឲ្យប្រទេសគេដូចជាអ្នកចិត្តខ្លួនរបស់យើងបានដឹងអំពីអបិយជំនឿរបស់ខ្មែរយើងបាទញ៉ាំហ្នឹងបាទអញ្ចឹងញ៉ាំមើល ឃើញមកឃើញ អត់ខ្ញុំមិនដឹងថាគួរធ្វើបែបណាឲ្យយើងបានមើលឃើញនៅពពុះអស់ទាំងហ្នឹងទេប៉ុន្តែខ្ញុំព្យាយាមឲ្យអស់ពីសមត្ថភាពហើយថ្ងៃនេះខ្ញុំក៏មិនមានបានយកធូបទៀនមកដែរបាទមិនមានបានទេហើយណាមួយឥឡូវនេះភ្លៀងធ្លាក់ច្រើនអញ្ចឹងនៅក្នុងព្រៃខ្មោចកន្លែងនៅកប់ខ្មោចច្រើនខ្ញុំចូលទៅវាពិបាកទីមួយពោះហើយទីពីរអាចនឹងស្អុយបាទបងប្អូនដឹងហើយកន្លែងកប់ខ្មោចខ្លះវាកប់អត់ចិត្តទេបាទកប់អត់ចិត្តទេអញ្ចឹងវាធ្វើឲ្យស្អុយខ្ញុំធ្លាប់ជួបប្រទេសហើយបញ្ហាហ្នឹងបាទណានជើងគោ ទីមើលមកយ៉ងជើងអង្គុយលើហ្នឹងឲ្យសើម៉ែញ៉ាចាប់ទុកហើយអត់ទេឃើញអត់រត់ទេទាញតម្លាក់ទឹកមក ដាក់ឡលើផងអាសៀមមកត្រំជើង តម្លាក់សក់ បាទស្គាល់ខ្ញុំចាំបានវត្តហ្នឹងបងវត្តហ្នឹងលងតែឥឡូវឃើញគេឈូសនឹងស្អាតហើយនេះបងប្អូនកន្លែងដែលបងប្អូនខ្ញុំមកឥឡូវខ្ញុំមកដល់ហើយបងប្អូនអាច comment បានបើសិនជាដឹងកន្លែងទីតាំងណាដែលមានព្រលឹងវិញ្ញាណណាអត់មកទេអូនណាអត់មកទេឋានៈរវល់តបបាល់ណាបាទឥឡូវគាត់នៅខាង World Cup ហើយ លីកកំពូល បាទកំពូលហើយ Champions League មកកន្លែងនេះដំបូងមានអារម្មណ៍ខ្លាច គឺសបល់បង ខំមកដល់កន្លែងហ្នឹងភ្លាមគឺសម្បត្តិភ្លាម តែឥឡូវលេខអី គឺគាត់ភ្លើងទៅហោះមកញ៉ាដូចទេ ដូចតែបងតានេះយន្តហោះ ចូលមកស្មោចនេះបាទបងប្អូនគ្នាឥឡូវខ្ញុំដើរចេញពីកន្លែងហ្នឹងប្រហែលជា50ម៉ែត្រទេប៉ុន្តែសុំសម្រាប់បន្តិចសិនភាសាស្មោចពេកខំជើងពេកខំសោះហើយមានបងប្អូនខមមិនច្រើនដែលខ្ញុំបានជម្រាបជូនមហាជនអញ្ចឹងថ្ងៃនេះខ្ញុំមក live នេះគឺខ្ញុំអត់បានត្រៀមអ្វីទាំងអស់បាទគឺបឋិញញមែនទេដោយសារតែលឺដំណឹងនឹងហើយខ្ញុំនឹងចេញមក live ភ្លាមហើយកម្មវិធីរបស់យើងនៅតែបន្តដដែលហើយស្អែកខាន់ស្អែកខ្ញុំនឹងរកកន្លែងទីតាំងផ្សេងផ្សេងអញ្ចឹងបើសិនជាបងប្អូនទស្សនាអាចឃើញឬមកក៏ស្គាល់ទីតាំងតំបន់ណាដែលបងប្អូនធ្លាប់ស្គាល់បាទសូមមេត្តា comment ឬមួយក៏ទំនាក់ទំនងមកខ្ញុំបាទតលើលេខ page ឬមួយក៏ឲ្យ chat នៅក្នុង page ក៏បានដែរបាទដើម្បីឲ្យយើងដឹងពីទីតាំងហើយនឹងរឿងពិតផងហើយយើងនឹងធ្វើការ live នៅកន្លែងហ្នឹងហើយម្យ៉ាងវិញទៀតគឺបញ្ហាមួយទៀតគឺការសុំអនុញ្ញាតពីអាជ្ញាធរដែនដីអញ្ចឹងយើងត្រូវតែរៀបចំចំណុចនេះដែរដើម្បីឲ្យយើង live ទៅកុំឲ្យមានបញ្ហាអីជាក់ស្ដែងកន្លែងនេះបាទដែលខ្ញុំបានជម្រាបជូនមហាជនអញ្ចឹងគឺយើងធ្វើគេធ្លាប់មិនធ្លាប់ទេ2ថ្ងៃមុនទេបាទគឺមានភ្លើងអាបហោះកន្លែងហ្នឹងបាទបន្តមកទៀតត្រូវបានគេឃើញហើយគេរត់បាទប៉ុន្តែតាមការនិយាយតតពីអ្នកស្រុកដែលខ្ញុំបានមកស៊ើបសួរគេប្រាប់ខ្ញុំថាអាបនឹងមិនមែនជាមនុស្សទេមិនមែនជារឿងជាមនុស្សទេគឺបានស្លាប់ច្រើនឆ្នាំហើយហើយជាព្រលឹងរបស់គាត់ក៏ធ្លាប់លងគេនៅកន្លែងនេះដែរប៉ុន្តែខ្ញុំមិនដឹងថាការស្លាប់របស់គាត់នឹងកប់នៅតាណាគឺយើងអត់ដឹងទេខ្ញុំអត់ដឹងហើយគឺសារតែពេលខ្លះគឺយើងជជែកខ្លាំងពេកវាប៉ះពាល់ដល់គ្រួសាររបស់គាត់ហើយកន្លែងទួនេះក៏ធ្លាប់មានមនុស្សស្លាប់ដែរបាទធ្លាប់ធ្លាក់ទៅលើដើមឈើស្លាប់ដោយសារបេះព្រីងបាទបេះព្រីងតាមនឹងដើមមួយណាទេធ្លាប់ធ្លាក់ស្លាប់គឺក្មេងទ្វាគោប៉ុន្តែស្លាប់យូរឆ្នាំហើយបាទ4 5ឆ្នាំហើយយើងមិនចង់រំលឹកអ្វីដែលការជិះចាប់របស់គាត់ទេអ្វីដែលខ្ញុំចង់មកពេលនេះបើសិនជាយើងអាចឃើញព្រលឹងវិញ្ញាណបានគឺជារឿងល្អបាទហើយយើងចង់ឃើញភ្លើងហោះនឹងតែម្ដងខ្ញុំធ្លាប់ live ចប់កាលពីប្រហែលខែមុនមុនភ្លៀងធ្លាក់នៅខេត្តបាត់ដំបងបាទគឺនៅប៉ោយសំរោងបាទស្រុកថ្មគោខេត្តបាត់ដំបងខ្ញុំធ្លាប់ live ចប់ហើយដោយកាលនោះខ្ញុំទៅចំនួនគ្នា5នាក់បាទ5នាក់បាទទៅ5នាក់បងប្អូននៅចាំវីដេអូនឹងហើយដល់ពេលដែលខ្ញុំចាប់ផ្ដើមគប់ដើមឈើមួយសោកឃើញភ្លើងហោះមកពីលើក្បាលពួកខ្ញុំតែម្ដងធ្វើឲ្យអ្នកទៅជាមួយគឺខ្លាចបាទប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំខ្លាចដូចគ្នាប៉ុន្តែខ្ញុំទ្រាំហើយថ្ងៃនេះក៏យើងចង់ថតចប់នៅភ្លើងបែបនេះដែរប៉ុន្តែបងឃើញបងប្អូនឃើញមជ្ឈដ្ឋាននៅពេលនេះគឺពួកខ្ញុំនៅដើរកាត់ទឹកទេបាទដើរកាត់ទឹកដោយមិនមានរថយន្តទេធ្វើដំណើរមកដល់ចំណុចនេះតិចគឺយើងដើរប្រហែលចូល2គីឡូដីបាទបានមកដល់កន្លែងនេះហើយឆ្ងាយដែរមកឆ្ងាយហើយនៅមួយគឺយើងដើរកាត់វាស្រែហើយនៅលើភ្លឺយើងដើរបានតែសម្ោចខ្លាំងពេកបាទសម្ោចខ្លាំងពេកអញ្ចឹងយើងមានដើរក្នុងទឹកបាទយើងអាចដើរលើភ្លឺបានមិនមែនថាមិនដើរសោះទេប៉ុន្តែតំបន់នេះគឺភាគច្រើនគឺអត់សូវមានភ្លឺស្រែទេគេជួលទុយទួយទឹកលិចអស់ហើយបាទភ្លៀងធ្លាក់ប្រមាណមេនេះគឺលិចចឹងអនុញ្ញាតឲ្យបងប្អូនដែលកំពុងតែចូលរួមទស្សនាទាំងអស់គ្នាសូមធ្វើការ share និងចុច like page ទាំងអស់គ្នាហើយម្យ៉ាងវិញទៀតសូមបញ្ជាក់ជូនមហាជនថាកម្មវិធីរបស់យើងគឺមិនមានការកាត់តបញ្ចូលសំឡេងទេហើយបងប្អូនដឹងហើយខ្ញុំចូលចិត្តធ្វើអ្វីដែល real គឺខ្ញុំអត់ចូលចិត្តការបន្លំភ្នែកទេហើយវីដេអូនេះគឺយើងត្រូវតែធ្វើដើម្បីប្រកួតប្រជែងជាមួយនឹងវីដេអូបរទេសដោយសារតែនៅខាងប្រទេសជិតខាងក៏គេមានការផលិតកម្មវិធីមួយនេះដែរបាទមានការត្រង់ទ្រាយយ៉ាងណាក៏ខ្ញុំអត់ដឹងដែរប៉ុន្តែយ៉ាងណាមិញខ្ញុំទៅតែរក្សាអ្វីដែលជារបស់ខ្មែររបស់កូនខ្មែររបស់យើងអបិយជំនឿបែបណាក៏ដោយអញ្ចឹងក៏អនុញ្ញាតឲ្យបងប្អូនទាំងអស់នេះគ្រប់គ្រងដដែលហើយបងប្អូននៅខាង YouTube បាទគឺបងអាចយកទៅកាត់ផុសបន្តពីខ្ញុំបានបាទអញ្ចឹងខ្ញុំបាទសិលារួមជាមួយនឹងបញ្ញាហើយនឹងក្តាមបាទក៏សូមបិទបញ្ចប់ការ live ប៉ុណ្ណេះសិនចុះបាទដោយយើងធ្វើដំណើរទៅឆ្ងាយដែរចឹងអរគុណបើសិនជារាល់ពាក្យពេចន៍សម្ដីអ្វីខុសឆ្គងក៏សូមអធ្យាស្រ័យប៉ុន្តែមុននឹងបិទបញ្ចប់ក៏សូមឲ្យបងប្អូនធ្វើការចុច like page ដែរបាទ share និង like page បានទាំងអស់គ្នាដើម្បីជាកម្លាំងចិត្តនិងឲ្យពួកយើងបន្តនៅកម្មវិធីទៅមុខទៀតហើយយើងនឹងប្រមូលក្រុមការងាររបស់យើងមានលោកសវណ្ណមានលេងដើម្បីចូលរួមនៅកម្មវិធីនោះដែរអរគុណនៅពេលនេះខ្ញុំបាទសិលារួមជាមួយនឹងក្រុមការងារបាទក៏សូមអរគុណបើសិនជាពាក្យពេចន៍ខុសឆ្គងក៏សូមអធ្យាស្រ័យយើងនឹងបន្តធ្វើការ live កម្មវិធីស្វែងរកវិញ្ញាណដដែលបាទសូមអរគុណ។